បាទនេះសម្រាប់ផ្ទះបាទពេលភ្លៀងមកមេហើយបងប្អូនបាទបើកថ្ងៃហើយបាទអញ្ចឹងពណ៌នេះបើសិនជាសតុំបាទយើងសម្រស់យើងកាន់តែស្អាតជាងនេះបាទថ្ងៃស្អាតបែបភ្លឺបាទសតុំបែបមានភ្លើងណាភ្លើងលោតឡើងបាទស្អាតតាមបែបមានភ្លើងទៀតបាទអញ្ចឹងបងប្អូនអាចមើលបាទម៉ូតនេះទុកជាគំរូបានបាទខ្នាត612បាទសោះស្អាតមែនតើបាទបើសិនជាបងប្អូនមានចំណាប់អារម្មណ៍បងប្អូនអាចទំនាក់ទំនងមកបានណាបាទយើងទទួលមកការសាងសង់25ខេត្តក្រុងបាទរាជធានី បងប្អូនគាត់ទៅប្រាប់ពីទំហំផ្ទះដែលបងប្អូនចង់ធ្វើបាទដូចទីតាំងដែលបងប្អូនចង់សាងសង់បាទក៏ដូចជាប្រភេទដីដីចាស់ឬក៏ដីថ្មីមកគឺខាងយើងចេញតម្លៃជូនណាបងប្អូនណាបាទប្រឹក្សាយោបល់អត់គិតថ្លៃទេបាទនេះផ្នែកខាងក្នុងបាទយើងមាន3បន្ទប់គេងបាទបន្ទប់ទី1បាទទី2ទី3ចឹងកន្លែងទទួលភ្ញៀវមកល្វែងតែម្ដងបងប្អូនណាបាទមកល្វែងតែម្ដងបាទពីដានអីយើងលេងពីដានម៉ូតឲ្យមកស្អាតជូនគាត់ណាបាទ តម្លៃនេះយើងបានក្រូនជាង1ម៉ែត្រ3បងប្អូនបាទយើងបានក្រូនជាង1ម៉ែត្រ3មកឥឡូវយើងចូលមើលបន្ទប់ទី1ទាំងអស់គ្នាបាទគាត់ដាក់អីវ៉ាន់ចូលហើយបងប្អូនបាទគាត់ចូលរស់នៅបដាបដាហើយអញ្ចឹងយើងអាចមើលបន្ទប់មួយមួយអត់តូចទេបាទដាក់ពូកហើយក៏នៅអាចសល់កន្លែងដាក់ទូដាក់អីបានដែរបាទសម្រាប់ពីដានយើងលេងពីដានឲ្យម៉ូតមកស្អាតណាកន្លែងទូភ្ញៀវដូចជាបន្ទប់គេងបាទអានេះភ្លើងពោថ្ងៃបាទអញ្ចឹងភ្លើងពោមាន3ពណ៌ណាបាទទ្វារយើងប្រើទ្វារសមត្ថភាពបាទ7C បាទសម្រាប់វីឡាបាទផ្ទះបើហាយើងប្រើ 5C បាទចឹងស្អាតណាបាទនេះបន្ទប់ទី2បាទបន្ទប់ទី2បន្ទប់កូនគាត់បាទមើលតែអាវកីឡាដឹងហើយបាទណាដេញកីឡានេះយើងដាក់ពណ៌ថ្ងៃបាទអញ្ចឹងថ្ងៃនេះថត3ពណ៌ជូនបងប្អូនណាបើដងធ្លាប់ប្រាប់បងប្អូនថា3ពណ៌អញ្ចឹងចង់ដឹងថា3ពណ៌នឹងមានពណ៌អីខ្លះបាទយើងមានពណ៌ថ្ងៃបាទពណ៌ខៀវនិងពណ៌ស្វាយបាទនេះបន្ទប់ទី3បាទយើងដាក់ពណ៌ស្វាយពីដាន បាទអញ្ចឹងបងប្អូនចំណាប់អារម្មណ៍អាចតាក់ទងបានបាទកន្លែងនេះចេញទៅក្រោយបាទគាត់ទុកតផ្ទះបាយទៅក្រោយទៀតបាទគេទ្វារកញ្ចក់មកតបានហើយកន្លែងនេះក៏យើងលេងពីដានឲ្យដែរបាទបន្តិចនេះបាទនេះបន្ទប់ទឹកបងប្អូនណាបាទដាក់សម្ភារៈឲ្យមួយឈុតដូចរដងមានបង្គន់ចុចបាទមានក្លបោកញ្ចក់ខ្នាតធំមួយទឹកការឈូកអីមកផ្លេអានេះស្ងួតបាទក្រងជើងយើងលើកដល់ពីដានហើយយើងមានគ្រឿងហៅបឺតក្លិនទៀតហើយសម្រាប់ទ្វារយើងធ្វើទ្វារ PVC បាទទ្វារនេះទ្វារកាត់ដែរបងប្អូនបាទមានដៃសោបាទចឹងបងប្អូនអាចមើលបានចំណាប់អារម្មណ៍អាចតំណមកបានហើយយើងទ្វារឈើខាងមុខបាទចឹងយើងមាន3បន្ទប់គេងបងប្អូនឃើញហើយបាទបាទនេះផ្ទះវីឡាយើងបងប្អូនបាទភ្លៀងមកមីហើយស្អាតណាបាទខ្នាត6បាទ12បាទ3បន្ទប់គេងកន្លែងទូភ្ញៀវនឹងបន្ទប់ទឹកមួយម្ចាស់ផ្ទះគាត់អត់យកផ្ទះបាយទេបាទដោយសារគាត់ចង់បានបន្ទប់មួយមួយធំណាបាទអញ្ចឹងអត់មានផ្ទះបាយទេម៉ូតនេះគឺយើងធ្វើច្រើនមែនទែនបាទខ្នាត6 12ម៉ូតនេះស្អាតដៀងម៉ូតស្អាតណាស់បងប្អូនអាចមើលបានណាបាទមុននេះយើងថតបានបន្តិចដែរបាទឥឡូវនេះមេឃភ្លៀងបាទមេឃភ្លៀងយើងចូលថតខាងក្នុងបាទភ្លៀងហើយចេះស្អាតណាបាទឡើង view ស្អាតបែបស្រឡះណាបាទពណ៌នេះស្អាតបងប្អូនបាទហើយម៉ូតនេះក៏យើងធ្វើឲ្យច្រើនដែរមានពណ៌ផ្សេងផ្សេងណាបងប្អូនអាចរើសមកតាមស្រឡាញ់បានសម្រាប់ពណ៌អីនេះគឺយើងផ្ដល់អត្ថភាពជូនណាហើយសម្រាប់តម្លៃពិសេសបងប្អូនបាទម៉ូតនេះតម្លៃត្រឹមតែ27600ទេបងប្អូនបានម៉ូតដ៏ស្រស់ស្អាតនេះណាបាទថ្នាំយើងប្រើចូលតាន់បាទគុណភាព5ឆ្នាំដែលយើងប្រើកម្លាំង390ពេញសំងយើងប្រើ K ឬអូតាមបងប្អូនចង់ប្រើបឿងយើងប្រើ3ប្រភេទបាទមាន SCG បាទ Royal ក៏ដូចជា Chip ម៉ងបងប្អូនយកមួយណាយើងដាក់ឲ្យមួយហ្នឹងបាទហើយយើងបានទ្វារឈើធំខាងមុខណាហើយយើងបានក្រូជាង1ម៉ែត្រ3បាទតម្លៃនេះកន្លែងទទួលភ្ញៀវបាទអញ្ចឹងតម្លៃពិសេសបងប្អូនបាទ27600បាទបងប្អូនមើលជ្រីជ្រុងចុះបាទមិនថាចំហៀងណាម៉ូតគឺយើងឲ្យទាំងអស់បាទសូម្បីគៀនគៀនកន្លែងលបងនេះមើលអត់ឃើញបងប្អូនបាទបាំងលបងមកយើងចាប់ជ្រីហើយជ្រីមួយមួយហ្នឹងគឺថ្លៃហ่าបងប្អូនបាទមកពួយមកពួយណាបាទភាសាជ្រីយើងធំធំបាទម៉ូតនេះគឺដៀងមែនតើស្រស់ស្អាតបាទទ្វារឈើទូទៅបាទយើងដាក់វាងននចេះប្រើបានយូរមកព្រោះទ្វារឈើយើងបាញ់ថ្នាំធម្មជាតិណាបាទអញ្ចឹងវាងាយហៅពោបាទនេះជ្រីជ្រុងប្អួចបងប្អូនអាចមើលបានណាបាទជ្រីជ្រុងប្អួចបាទអូជ្រីអេមកបងប្អូនបាទអេមខ្លាំងបាទអញ្ចឹងបងប្អូនមានចំណាប់អារម្មណ៍អាចតំណមកបានមកទទួលមកការសាងសង់25ខេត្តក្រុងតែម្ដងចរាយើងយក3កាំបងប្អូនបាទកម្ពស់នេះយើងឲ្យខឿន7ទឹកណាសម្រាប់ផ្ទះវីឡាខាងយើងធ្វើករណីដែលបងប្អូនចង់បានខ្ពស់ជាងហ្នឹងបងប្អូនអាចថែមខឿនបានប៉ុន្តែទូទៅប៉ុណ្ណេះកម្ពស់ស្អាតហើយបងប្អូនបាទមើលផ្ទះវីឡាខាងខ្ញុំធ្វើកម្ពស់អត់ទាបទេបាទយើងធ្វើឲ្យខ្ពស់ខ្ពស់ណាមើលទៅដៀងហ្មងបាទកម្ពស់ពីដីដល់ចុងដំបូលកម្ពស់7ម៉ែត្រជាងបាទតាមមុំដំបូលយើង design ណាបាទហើយសម្រាប់កញ្ចក់ឡៃនេះយើងយកថ្លាដើម្បីមើលចម្រឹងខាងក្នុង។ កាលនេះតែបងប្អូនចង់យករ៉ៃស៊ីនក៏បានដែរគ្រាន់តែរ៉ៃស៊ីនយើងមើលអត់ឃើញកញ្ចក់ទេ។